ហេដ្ឋារចនាសម្ព័ន្ធផ្លូវជនបទគឺជាវិស័យអាទិភាពមួយដែលរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងសម្រាប់លើកកម្ពស់និងអភិវឌ្ឍបណ្ដាញគមនាគមន៍ផ្លូវនៅតាមជនបទនៃព្រះរាជាណាចក្រកម្ពុជាដើម្បីរួមចំណែកក្នុងការពន្លឿនកំណើនសេដ្ឋកិច្ចនិងសង្គមផ្លូវគឺជាសរសៃឈាមសេដ្ឋកិច្ចដ៏សំខាន់បំផុតហើយការតភ្ជាប់តំបន់ដែលមានសក្តានុពលសេដ្ឋកិច្ចពីមួយទៅមួយគឺជាការគិតគូរលក្ខណៈយុទ្ធសាស្ត្ររបស់ក្រសួងអភិវឌ្ឍជនបទដើម្បីបង្កភាពងាយស្រួលក្នុងការដឹកជញ្ជូននិងដោះដូរទំនិញជាមួយប្រទេសជិតខាងក្នុងតំបន់ក៏ដូចជាជួយលើកស្ទួយវិស័យទេសចរណ៍ពាណិជ្ជកម្មអប់រំសុខាភិបាលសេវាកម្មដឹកជញ្ជូននិងធ្វើឲ្យគម្លាតរវាងទីក្រុងនិងទីជនបទកាន់តែជិតគ្នាស្របតាមទស្សនៈសុតិធិនិយមគឺមានផ្លូវមានក្តីសង្ឃឹមតបតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមាន4ចំណុចគឺដើម្បីបង្កើនតំបន់ជនបទឲ្យរស់រវើកស្របតាមពាក្យស្លោកក្នុងភូមិមានផ្លូវក្នុងស្រែមានស្រូវក្នុងទឹកមានត្រីក្នុងចំការមានដំណាំមន្ទីរអភិវឌ្ឍជនបទខេត្តគឺជាសេនាធិការដែលមានភារកិច្ចរៀបចំផែនការគម្រោងសាងសង់ជួសជុលថែទាំកែលម្អនិងពង្រឹងគុណភាពផ្លូវក្រាលកៅស៊ូផ្លូវចាក់បេតុងចាក់គ្រួសក្រហមស្ពានតូចធំសំណង់រំដោះទឹកជាច្រើនប្រភេទដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងអភិវឌ្ឍជនបទជាក់ស្ដែងក្នុងឆ្នាំ2022កន្លងទៅមន្ទីរអភិវឌ្ឍជនបទខេត្តបាត់ដំបងបានស្ដារឡើងវិញនៅផ្លូវក្រែកៅស៊ូជួសជុលបន្ទាន់សាងសង់ផ្លូវខូបនិងថែទាំប្រចាំផ្លូវជាច្រើនខ្សែគ្របដណ្ដប់ស្រុកចំនួន7មតិផលការងារដែលយើងសម្រេចបាននៅក្នុងឆ្នាំ2022នេះនៅក្នុងនោះគឺយើងបានតាមរយៈរាជរដ្ឋាភិបាលដែលមានក្រសួងអវត្តជនបទអាជ្ញាធរខេត្តក៏ដូចជាមន្ទីរអវត្តជនបទខេត្តគឺយើងបានសម្រេចនៅសមិទ្ធផលការងារមួយចំនួនដូចជាការកសាងផ្លូវនៅក្នុងនោះគឺយើងកសាងផ្លូវខូបដែលមាន12គីឡូនៅក្នុងឆ្នាំ2022ហើយយើងការថែទាំផ្លូវប្រចាំយើងមាន125គីឡូបាទគ្របដណ្ដប់ទៅលើចំនួន7ស្រុកហើយនឹងការថែទាំផ្លូវយើងជួសជុលផ្លូវបន្ទាន់ដែលមានមួយខ្សែដែរ6គីឡូហើយនឹងយើងបានក្រាលកៅស៊ូចំនួន2ខ្សែដែលមានប្រវែងសរុបតែ1គីឡូនៅក្នុងខេត្តរបស់យើងនេះដែរទន្ទឹមនឹងការទទួលបានសមិទ្ធផលថ្មីនេះផ្លូវជនបទក្នុងខេត្តបាត់ដំបងបានរងការខូចខាតដោយគ្រោះទឹកជំនន់និងចំនួនទឹកភ្លៀងសរុបចំនួន23ខ្សែប្រវែងជាង200គីឡូម៉ែត្រដែលជ្រើសរើសជាអាទិភាពសម្រាប់ធ្វើការជួសជុលជាបន្តចំនួន5ខ្សែស្មើនឹង70គីឡូម៉ែត្រចំពោះផែនការសម្រាប់ឆ្នាំ2023នេះលោកវ៉ាន់ថុលបានថ្លែងឲ្យដឹងថាមន្ទីរអភិវឌ្ឍជនបទគ្រោងសាងសង់ផ្លូវប្រវែង120គីឡូម៉ែត្រគ្របដណ្ដប់លើស្រុកចំនួន6ដែលជាប្រភេទផ្លូវថែទាំជាប្រចាំយើងមានផែនការសាងសង់ផ្លូវចំនួន120គីឡូបាទលេខមូលបាទហើយលើ6ស្រុកដែលយើងត្រូវការសាងសង់ឆ្នាំ2023ជាផ្លូវថែទាំប្រចាំហើយក្នុងនោះយើងបានធ្វើការជួសជុលផ្លូវខូបគឺផ្លូវខូបឡើងវិញនេះដែលមានយើងកំពុងតែឈរនេះគឺផ្លូវខូបដែលធ្វើការសាងសង់សម្រាប់ឆ្នាំ2023ដើម្បីពន្លឿនជូនដល់ប្រជាពលរដ្ឋដែលកំពុងតែជួបការលំបាកក្នុងការធ្វើដំណើរនៅតំបន់នេះបាទហើយនឹងយើងនឹងមានផែនការផ្លូវបន្តក្នុងករណីដែលមានបញ្ហាគ្រោះទឹកជំនន់ឬក៏បញ្ហាកាយផ្សេងៗកើតឡើងរួមនឹង
អង្គការដៃគូមួយចំនួនទៀតម្ចាស់ជំនួយដែលយើងត្រូវមានផែនការបន្តបន្ទាប់សម្រាប់ធ្វើការសាងសង់នៅពេលខាងមុខលោកស៊ិនសនមេឃុំជ្រៃសីមាស្រុកសំពៅលូនខេត្តបាត់ដំបងបានលើកឡើងថាក្នុងមូលដ្ឋានឃុំរបស់លោកទើបទទួលបានផ្លូវមួយខ្សែប្រវែងជិត12គីឡូម៉ែត្រហើយផ្លូវមួយខ្សែនេះបានជួយលើកស្ទួយជីវភាពប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរជាងពេលមុនតាមរយៈការកាត់បន្ថយថ្លៃធ្វើដំណើរទៅមកនិងដឹកជញ្ជូនកសិផលទៅកាន់ទីផ្សារជាដើមស្ថានភាពបច្ចុប្បន្ននេះគឺមានការរីកចម្រើនពីថាក្នុងមួយឆ្នាំមានការរីកចម្រើនឡើងទៅបាទជាលំដាប់បាទដោយសារតាមមានរាជរដ្ឋាភិបាលយកចិត្តទុកដាក់ក្នុងការខិតខំប្រឹងប្រែងជួយបាទជួយដល់ប្រជាពលរដ្ឋហើយក៏ប្រជាពលរដ្ឋក៏មានការសប្បាយរីករាយបាទឲ្យតាអ្វីក៏ដោយដែរថាជួយសម្រួលឲ្យគាត់ក្នុងការបំពេញការងារក្នុងការធ្វើដូចជាមានភាពងាយស្រួលក្នុងការបង្កបង្កើតផលបាទក្នុងការជាពិសេសហ្នឹងគឺផ្លូវដល់បង្កើតណាមានផ្លូវស្រួលគឺវិស័យកសិកម្មដូចជាការដាំដំណាំការដឹកជញ្ជូនកសិផលហ្នឹងគឺតោះពេលវេលាបាទជាមួយគ្នានោះដែរប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានឃុំជ្រៃសីមាបានសម្ដែងសេចក្តីសប្បាយរីករាយចំពោះសមិទ្ធផលផ្លូវមួយខ្សែនេះដែលពិតជាបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយសម្រាលដល់ការលំបាកនៅក្នុងការធ្វើដំណើរនិងដឹកជញ្ជូនកសិផលរបស់ពួកគាត់ប្រៀបធៀបពីឆ្នាំពីមុនតាំងពី2019មកទល់2023នេះក៏2019ការធ្វើដំណើររបស់ប្រជាពលរដ្ឋឃើញថាដឹកកសិផលសម្រាប់ធ្វើដំណើរខែដូវវសាក៏គ្មានការលំបាកលំបិនសំបីខ្ញុំគ្រូបង្រៀនហ្នឹងក៏ពិបាកដែរចឹងការផ្លូវដួលមួយថ្ងៃ3-4ដងប្រឡាក់ខោអាវអស់តែបច្ចុប្បន្ននេះថ្មី2023ហ្នឹងយើងបានផ្លូវស្អាតហើយស្រួលការធ្វើដំណើរក៏ស្រួលការដឹកជញ្ជូនកសិផលក៏ប្រជាជនមានលទ្ធភាពច្រើនហើយមានការលំបាកអញ្ចឹងសេចក្តីមោទនៈថារបស់ប្រជាពលរដ្ឋនិងខ្ញុំមោទនៈថាយើងនឹងស្រួលរហូតតទៅថ្ងៃអនាគតផ្លូវនេះការស្រួលគាត់ថាភ្លៀងមកអញ្ចឹងវាអត់ល្អិលទៅជូនកូនអីទៅរៀនអត់ស្រួលជីកទៅមកឲ្យស្រួលមុនដើរកូនឲ្យទៅរៀនឯងពិបាកសងប់ឯងពូកមុនអីក៏យន់អីដឹកវិញរុញទៅពេលឥឡូវអត់ឯងដាក់ពេញទៅមកស្រួលខ្ញុំនៅទីនេះការអវត្តនៅទីនេះកើនឡើងច្រើនដូចជាផ្លូវថ្នល់ផ្លូវលំជាដើមហើយនឹងការប្រមូលភោគផលក៏គាត់ដឹកស្រួលហើយជាពិសេសជាប្រវត្តិយើងដែលធ្លាប់លំបាកធ្វើដំណើរមួយថ្ងៃទៅនឹងមកជិតអស់មួយថ្ងៃតែឥឡូវអត់អស់មួយថ្ងៃទេមួយម៉ោងទៅមកធូរតែម្ដងដោយសារផ្លូវស្រួលហើយវាកាត់បន្ថយការចំណាយទៀតបានផ្លូវស្រួលក្នុងនាមខ្ញុំផ្ទាល់សប្បាយចិត្តមែនទែនដែលមានផ្លូវស្អាតប៉ុណ្ណេះក្នុងតំបន់ជនបទមានប៉ុណ្ណេះគឺជាផ្លូវលេខ1ហើយបើក្នុងតិចទៀតទៅបើមានកស៊ូមកអានោះមហាដូចឋានសួគ៌តែម្ដងឲ្យតែបានហើយខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំដល់រដ្ឋាភិបាលដែលបញ្ជូនកម្លាំងបញ្ជូនក្រុមការងារមកធ្វើផ្លូវនៅទីនេះដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់បានធ្វើដំណើរស្រួលនិងស្រួលទៅស្រួលមកនិងដល់ពេលដឹកប្រមូលភោគផលក៏ស្រួលស្រួលហើយស្រួលទៀតចំណេញក្នុងការចំណាយថវិកានិងកូនចៅគាត់ទៅរៀនក៏ស្រួលអត់ដូចមុននេះមុនដើរមូលជាងខោដើរតែឥឡូវអត់ទេជិះម៉ូតូជិះកង់បានធម្មតាដូចគេទីក្រុងដែរបាទ
ដើម្បីឲ្យផ្លូវមានគុណភាពនិងប្រើប្រាស់បានយូរអង្វែងលោកវ៉ាន់ថុលប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តបាត់ដំបងបានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋសូមកុំចងគោក្របីនៅលើផ្លូវកັບបង្ហូតទឹកខុសបច្ចេកទេសដឹកជញ្ជូនលើសទម្ងន់ដែលនាំឲ្យខូចផ្លូវក្រៅពីការស្ថាបនាជួសជុលថែទាំផ្លូវថ្នល់ស្ពាននិងសំណង់របស់ទឹកជាដើមនោះមន្ទីរអភិវឌ្ឍជនបទបាននឹងកំពុងយកចិត្តទុកដាក់យ៉ាងសកម្មនៅក្នុងការគ្រប់គ្រងដល់ផ្នែកអនាម័យជនបទនិងទឹកស្អាតបាទតាមប្រធានមន្ទីរអភិវឌ្ឍជនបទបានបញ្ជាក់ថាគិតត្រឹមបំណាច់ឆ្នាំ2022ប្រជាជននៅទូទាំងខេត្តបាត់ដំបង 70% មានបង្គន់អនាម័យនិងជាង 70% មានទឹកស្អាតប្រើប្រាស់ជាប្រចាំថ្ងៃសម្រាប់ខេត្តបាត់ដំបងយើងនៅក្នុងឆ្នាំ2022កន្លងមកនេះតួលេខដែលយើងទទួលបានគឺផ្នែកទឹកស្អាតគឺយើងទទួលបាន 74% នេះសម្រាប់ដែលបងប្អូនប្រជាពលរដ្ឋប្រើប្រាស់នៅទូទាំងខេត្តគឺស្មើនឹង 74% ឯបង្គន់អនាម័យយើងគិតទូទាំងខេត្តមកដល់ពេលនេះគឺគាត់យើងមានបង្គន់ប្រើប្រាស់ចំនួន 79% ហើយយើងនៅសល់ជាង 20% ទៀតសម្រាប់សម្រេចគោលដៅរបស់យើងនៅឆ្នាំ2025ខាងមុខនេះបាទជាងនេះទៅទៀតមន្ទីរអភិវឌ្ឍជនបទបានផ្ដល់ការយកចិត្តទុកដាក់យ៉ាងខ្លាំងដល់បងប្អូនជនជាតិដើមភាគតិចតាមរយៈការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្ដល់អណ្ដូងទឹកស្អាតនិងបង្គន់អនាម័យជាដើមលោកឈើតសានប្រធានសហគមន៍ជនជាតិដើមភាគតិចពណ៌បានថ្លែងអំណរគុណដល់ប្រមុខរាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់ខ្លាំងដល់ប្រជាពលរដ្ឋជនជាតិដើមភាគតិចតាមរយៈក្រសួងអភិវឌ្ឍជនបទដោយបានផ្ដល់បង្គន់អនាម័យអណ្ដូងស្នប់ពាងទឹកស្ថាបនាផ្លូវថ្នល់និងតបណ្ដាញអគ្គិសនីជូនពួកគាត់បានប្រើប្រាស់ឥឡូវនេះ2020នេះមានការអភិវឌ្ឍច្រើនផ្នែកហេដ្ឋារចនាសម្ព័ន្ធហើយជាពិសេសរាជរដ្ឋាភិបាលគាត់បានលើកស្ទួយជនជាតិដើមភាគតិចខ្លាំងមែនទែនជាពិសេសគាត់លើកស្ទួយទៅផ្នែកសេដ្ឋកិច្ចវប្បធម៌ហើយឥឡូវនេះថ្មីៗនេះខាងក្រសួងនឹងគាត់បានចុះមកសិក្សាស្រាវជ្រាវរៀបចំចុះបញ្ជីដីជនជាតិដើមភាគតិចលក្ខណៈជាសមូហភាពបានមានការគ្រប់គ្រងពីរាជរដ្ឋាភិបាលខ្លាំងមែនទែនមែនទែន2023នេះគឺមានការប្រែប្រួលបានវាចម្រើនជាពិសេសពជាសហគមន៍គាត់មានការដាំដុះដូចជាមានទរៀនខ្លះសាវម៉ាវខ្លះស្តែកសៀងស្តែកបាយហើយរមៀតបាទហើយតំណាំហូបផ្លែមួយចំនួនបាទថ្លែងអំណរអគុណមែនទែនទៅដល់រាជរដ្ឋាភិបាលជាពិសេសសម្ដេចអគ្គមហាសេនាធិការថានឹងគាត់តែងតែយកចិត្តទុកដាក់បាទជាពិសេសក្រសួងតែពាក់ព័ន្ធដូចជាក្រសួងមហាផ្ទៃក្រសួងអាវុធជនបទណាលោកបានរកជំនួយដូចជាថ្មីថ្មីនេះមានការឧបត្ថម្ភដូចជាប្រគល់អនាម័យអណ្ដូងស្នប់ពាងទឹកចែកជូនទៅដល់ជនជាតិដើមភាគតិចដើម្បីប្រើប្រាស់បាទក្រុមការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានធ្វើឲ្យមូលដ្ឋានសហគមន៍ជនជាតិដើមភាគតិចពណ៌ក្នុងស្រុកសំឡូតខេត្តបាត់ដំបងមានការរីកចម្រើនខ្លាំងលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ទឹកភ្លើងព្រមទាំងវិស័យកសិកម្មជាពិសេសការចុះបញ្ជីដីសម្បូរភាពផ្ដល់សិទ្ធិស្របច្បាប់ពេញលេញដល់ជនជាតិដើមភាគតិច